វីដេអូបន្ទាប់នេះខ្ញុំនឹងធ្វើការបង្ហាញទាក់ទងទៅនឹង user អូខេអញ្ចឹងខ្ញុំចូលមកកាន់ terminal ហើយខ្ញុំបង្កើតជាមួយនឹង component ថ្មីមួយទៀត PHP Artisan Make Liveware ហើយត្រង់កន្លែងនេះយើងដាក់ backend ដាក់ user create អូខេអញ្ចឹងយើងចូលមកកាន់ web មកហើយខ្ញុំធ្វើការ copy ខាងលើនេះត្រង់កន្លែងនេះខ្ញុំដាក់ user ហើយត្រង់កន្លែងនេះគឺខ្ញុំប្ដូរទៅជា user ហើយកន្លែងនេះគឺខ្ញុំដាក់ឈ្មោះវា user ហើយយើងចូលមកកាន់អឺខាងក្រោមនេះមកយើង copy កន្លែង extend នេះបន្ទាប់មកយើង pass ចូលមកកាន់ user view អូខេអញ្ចឹងខ្ញុំចូលមកកាន់ route អញ្ចឹងយើង view project យើងវិញអញ្ចឹងកន្លែងនេះយើង route ទៅកាន់ user អូខេឃើញថា user យើងអត់ទាន់មានអីទេអញ្ចឹងយើងធ្វើការ copy កូដពីកន្លែង rule នេះមកអញ្ចឹងកន្លែងនេះខ្ញុំធ្វើការ copy rule code នេះហើយខ្ញុំ pass ចូលមកកាន់ user ហើយត្រង់កន្លែងនេះយើង copy ដែរមកព្រោះដោយសារកូដវាដូចគ្នាទេវាអត់ខុសគ្នាទេគ្រាន់តែយើងបន្ថែមបន្ថយទៅតាម field នីមួយៗដោយសារវាមាន field ផ្សេងៗខុសគ្នាអញ្ចឹងកន្លែងនេះយើងត្រូវ add ជាមួយនឹង rule យើងត្រូវ add rule វិញអញ្ចឹងកន្លែងនេះយើង pass មក rule ហើយកន្លែងនេះយើង use role អូខេអញ្ចឹងយើង add មួយទៀត use user អញ្ចឹងត្រង់កន្លែងនេះយើងត្រូវ update អញ្ចឹងកន្លែងនេះ select permission អត់ទេអញ្ចឹងកន្លែងនេះយើងប្ដូរទៅជាអឺ rule វិញអូខេបន្ទាប់មក close ចុះខ្ញុំធ្វើការ remove ទាំងអស់សិនមកដើម្បីបងប្អូនងាយស្រួលអញ្ចឹងកន្លែងនេះខ្ញុំធ្វើការ remove កន្លែង edit ក៏ខ្ញុំ remove ដែរអូខេអញ្ចឹងខ្ញុំតទៅ function ដែលយើងធ្វើការបង្ហាញអញ្ចឹងកន្លែងទៅតងទៅនឹង permission ដោយសារយើងអត់ប្រើ permission ទេយើងចូលមកកាន់ user អញ្ចឹងកន្លែងនេះគឺយើងប្រើជាមួយនឹង select វិញអញ្ចឹងកន្លែងនេះខ្ញុំចូលទៅកាន់អូខេអញ្ចឹងខ្ញុំធ្វើការ copy select នេះមកហើយខ្ញុំធ្វើការ pass ចូលកន្លែងនេះអញ្ចឹងកន្លែងនេះទៅតងទៅនឹងនេះខ្ញុំ remove វាសិនមកអញ្ចឹងយើងមកធ្វើការ add ជាមួយនឹង rule ដើម្បីធ្វើការ display rule យើង of the rule ហើយកន្លែងនេះយើង and for each មកកន្លែងនេះយើងធ្វើការបង្ហាញទៅតងទៅនឹង rule name អញ្ចឹង $rule នៃ name ហើយត្រង់កន្លែង value គឺយើងប្រើជាមួយនឹងrule name អញ្ចឹង $rule នៃ name អូខេអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំធ្វើការ clear វាសិនហើយកន្លែងនេះយើងដាក់ថា rule select rule ចឹងមកអូខេអញ្ចឹងកន្លែងនេះយើង add វា wire model យើងដាក់វា rule មកកន្លែងនេះគឺ name អញ្ចឹងយើងមាន name សម្រាប់ user យើងបន្ទាប់មកយើងមាន email អញ្ចឹងកន្លែងនេះយើងដាក់ email មកហើយបន្តមកទៀតយើងមាន password អូខេហើយមួយទៀតយើងមានជាមួយនឹងconfirm password confirmation អូខេយើងមាន4ហ្នឹងហើយកន្លែងនេះយើង select rule ហើយកន្លែងនេះគឺយើងដាក់ user ID delete អូខេអញ្ចឹងកន្លែងនេះខ្ញុំដាក់ដដែលអូខេអញ្ចឹងគឺថាយើងមានតែប៉ុណ្្នឹងទេហើយត្រង់កន្លែងនេះយើងប្ដូរទៅជា user អញ្ចឹងកន្លែង username ហើយកន្លែងនេះយើងដាក់rule name មក term នៃ rules នៃ name អូខេអញ្ចឹងយើងដាក់ប៉ុណ្ណឹងមកអញ្ចឹងយើងមក preview វិញអញ្ចឹងកន្លែង user វាអត់ទាន់មានទេកន្លែង user អញ្ចឹងកន្លែងនេះយើងចូលមកកាន់ user crew យើងវិញយើង add កន្លែងនេះមួយទៀតដាក់ថា user អញ្ចឹងកន្លែងនេះយើងដាក់មក user all អូខេប៉ុណ្ណឹងយើង refresh មួយសារទៀត user ID យើងអត់ទាន់មានអញ្ចឹងកន្លែងនេះយើងប្ដូរពី rule ID ដាក់ទៅ user ID អញ្ចឹងយើងព្យាយាមហ្វុចទៅតាមអ្វីដែលយើងបានឃើញនៅលើហ្នឹងអញ្ចឹងកន្លែងនេះយើងមាន field សម្រាប់ add ហើយកន្លែងនេះយើងមានកន្លែងសម្រាប់ select ជាមួយនឹង rule អូខេអញ្ចឹងខ្ញុំមក update កន្លែង title នេះសិនអញ្ចឹងកន្លែងនេះខ្ញុំដាក់ថា user ហើយកន្លែង placeholder អញ្ចឹងកន្លែងនេះខ្ញុំដាក់ថា enter name
enters email ហើយកន្លែងនេះខ្ញុំដាក់ enter password ហើយកន្លែងនេះខ្ញុំដាក់ enter password confirmation អូខេកន្លែងនេះ wire rule អូខេឃើញថាត្រឹមត្រូវហើយអញ្ចឹងយើងចូលមកកាន់ user group ហើយកន្លែង function អញ្ចឹងត្រង់កន្លែងនេះគឺ user ID អូខេ create អញ្ចឹងកន្លែងនេះយើងដាក់មក user create អញ្ចឹងកន្លែងហ្នឹងយើងមានអឺ field ដូចជា name អញ្ចឹងកន្លែងនេះយើងដាក់ $this នៃ name ហើយយើងមាន email អញ្ចឹងយើងដាក់មក $this នៃ email ហើយមួយទៀតនឹង password អញ្ចឹងត្រង់កន្លែង password នេះគឺយើងប្រើជាមួយនឹងbcrypt មកអូខេអញ្ចឹង $this នៃ password ហើយយើងធ្វើការ save អញ្ចឹងកន្លែងនេះយើង complete ដាក់តាំង variable ដាក់ឈ្មោះ user បន្តមកទៀត $user ហើយវា sin rule បន្ទាប់មក $this នៃ rule អូខេអញ្ចឹងដល់ពេលដែលយើង create រួចហើយយើង complete close វាអញ្ចឹងយើងហៅ close module មកបន្ទាប់មកយើងធ្វើការ reset ទៅទៅនឹង field អញ្ចឹងមានដូចជាគេ name email password មួយទៀតគឺ password confirmation អូខេអញ្ចឹងយើង complete ប្រកាស property ផងអញ្ចឹងត្រង់កន្លែងនេះ public $email $password និង $password confirmation អូខេឃើញថាយើងមានតែប៉ុណ្្នឹងទេអញ្ចឹងយើងមកធ្វើការ preview មួយសារទៀតអញ្ចឹងកន្លែងនេះយើង enter name email password password confirmation ហើយនិង rule អញ្ចឹងខ្ញុំធ្វើការ enter name ឧទាហរណ៍ខ្ញុំដាក់រស្មី @example.com ខ្ញុំដាក់ password 1 2 3 4 5 6 7 8អញ្ចឹងត្រង់កន្លែងនេះយើង complete បដូរវាទៅជា Thai password ផងអញ្ចឹងកន្លែងនេះខ្ញុំដាក់ super admin ហើយខ្ញុំ save property name does not exist អូខេអញ្ចឹងនៅក្នុង user យើងមកមើល model user អញ្ចឹងកន្លែងហ្នឹង name យើងមក y model name email ហើយកន្លែងនេះគឺ password អញ្ចឹងកន្លែងនេះយើង complete ដូរវាទៅជា Thai password ហើយកន្លែងនេះដូចគ្នាដែរគឺបដូរទៅជា Thai password ប៊ូតុង save user public name email password confirmation អញ្ចឹងយើងមកមើលទៅទៅនឹង field របស់ user កន្លែងហ្នឹងគេគឺ name email password គឺយើងបាន add ដូចរាល់ហើយនេះ property name does not exist incorrect instead I know អញ្ចឹងកន្លែងនេះយើងមក check ត្រង់កន្លែង user group ត្រង់កន្លែង view list របស់យើងអញ្ចឹងកន្លែងនេះ role នៃ name ត្រង់កន្លែងនេះ role first អូខេ first នៃ name អូខេឃើញថា វា work ហើយនេះអញ្ចឹងកន្លែងនេះយើង add មិនហ្នឹងអញ្ចឹងឧទាហរណ៍ខ្ញុំ add ថ្មីមួយទៀតខ្ញុំដាក់ថា user អញ្ចឹងកន្លែងនេះខ្ញុំដាក់ user @gmail.com ហើយខ្ញុំដាក់ password អូខេអញ្ចឹងកន្លែងនេះខ្ញុំ confirm password ដូចគ្នាហើយខ្ញុំដាក់ថា admin job អញ្ចឹងខ្ញុំ save អូខេអញ្ចឹងឃើញថា user admin នេះអញ្ចឹងយើងបានធ្វើការ create ជាមួយនឹង user admin ដូចរាល់ហើយអញ្ចឹងខ្ញុំចូលមកកាន់ role អញ្ចឹងយើងមកមើល rule ហើយខ្ញុំនឹងមកដាក់ទាក់ទងទៅនឹង middleware អញ្ចឹងកន្លែងនេះឧទាហរណ៍ទាក់ទងទៅនឹង admin អញ្ចឹងកន្លែងនេះខ្ញុំឲ្យវា access អឺតែមួយ access permission អញ្ចឹងខ្ញុំនឹងមកធ្វើការបង្ហាញទាក់ទងទៅនឹង rule permission អញ្ចឹងកន្លែងនេះយើង complete ធ្វើការកន្លែង admin នេះគឺយើងដាក់ជាមួយនឹងតែ access permission ទេវីដេអូនេះគឺខ្ញុំនឹងមកធ្វើការដាក់ function edit update និង delete ទៅឲ្យ user អញ្ចឹងវីដេអូមុនគឺខ្ញុំបានបង្ហាញទាក់ទងទៅនឹងការ create user អញ្ចឹងក្នុងវីដេអូនេះគឺនៅពេលដែលយើងធ្វើការclick edit button អញ្ចឹងត្រង់កន្លែងនេះគឺយើងឲ្យវា open ជាមួយនឹង model អញ្ចឹងកន្លែងនេះយើង find ជាមួយនឹង user នៃ ID សិនមក
បន្ទាប់មកយើងឲ្យវា open module អញ្ចឹងត្រង់កន្លែងនេះយើងឲ្យ$this នៃ name ស្មើ$user នៃ name $this នៃemail ស្មើ $user នៃ email ហើយទាក់ទងទៅនឹង update គឺត្រង់កន្លែងនេះយើងអឺ user ID ស្មើ $user នៃ ID ហើយត្រង់កន្លែងនេះយើងអត់ឲ្យវាធ្វើការ change ជាមួយនឹង password ទេអញ្ចឹងកន្លែងនេះ $this user នៃ ID អូខេបន្តមកទៀតយើងធ្វើការយើងចូលមកកាន់ user អញ្ចឹងឧទាហរណ៍ទាក់ទងទៅនឹង admin នេះអញ្ចឹងទាក់ទងទៅនឹង super admin អញ្ចឹងត្រង់កន្លែងនេះវាអត់ទាន់ចាប់បានទេអញ្ចឹងត្រង់កន្លែងហ្នឹងយើងធ្វើការ $this នៃ role ស្មើ $user នៃ role អញ្ចឹងកន្លែងនេះគឺយើងប្រើជាមួយនឹង plug នៃ name to array អូខេអញ្ចឹងយើងមកធ្វើការ preview មួយសារទៀតយើង select អញ្ចឹងកន្លែងនេះ super admin យើង edit អញ្ចឹងកន្លែងនេះទៅជា admin វិញប៉ុន្តែត្រង់កន្លែង field password អញ្ចឹងត្រង់កន្លែងហ្នឹងយើងអាចដាក់វាបានក្នុងករណី if $user ID អញ្ចឹងកន្លែងនេះខុសពី $user ID បានឲ្យវាចេញត្រង់កន្លែងនេះអញ្ចឹងកន្លែងនេះយើង in for each វាវិញin if វាវិញមកអញ្ចឹងនៅពេលដែល user ID ត្រង់កន្លែងហ្នឹងគឺវាអត់ឲ្យមានទេអញ្ចឹងយើងមានតែ3ទេអូខេអញ្ចឹងយើងមក create កន្លែងនេះវានៅជាប់អញ្ចឹងកន្លែង create ជាមួយនឹងclose module ត្រង់កន្លែងនេះយើងត្រូវឲ្យវា reset $this reset អញ្ចឹងកន្លែងនេះគឺ name email password confirmation អូខេអញ្ចឹងកន្លែងនេះមួយទៀតយើងដាក់ជាមួយនឹង user ID